នេះផ្ទះនេះខែឈីរបស់យើងហើយណាហេតុអីបងធ្វើដូចជាមិនសប្បាយសោះអញ្ចឹងបងដូចជាមានអារម្មណ៍ថាខុសចំពោះអូនហេតុអីក៏បងនិយាយអញ្ចឹងហាបងធ្វើមើលតែបងនេះខុសជាមួយអូនគ្រប់រឿងអញ្ចឹងនេះជារង្វាន់របស់ឯងដែលពូកែនិយាយដល់ថ្នាក់វាល្ងង់ជាងគោបែបនេះយើងមិននឹកស្មានសោះថាវាសម្រេចចិត្តបានលឿនដល់ថ្នាក់ហ្នឹងលោកកូនក៏មកម្ដាលឯងមកនេះអូនហៅបងមែនទេគឺអូនកំពុងធ្វើបងថាឈុតនេះអាចស័ក្តិសមនឹងអូនមែនដែរអត់បើអត់ទេអូនទៅលោកឈុតមួយទៀតណាចាំបាញ់ឯងអូនពាក់ឯកសារដែរនេះបងក៏ហក់អូនឯងធានក៏ហក់មនុស្សស្រីដែលបងស្រឡាញ់អញ្ចឹងមកថតរូបរៀបការជាមួយនឹងស្រីល្ងង់ម្នាក់នេះអាឡូប្រាប់ថាកំពុងតរវល់បើបងមិនចង់មានបញ្ហាមកជួបខ្ញុំឥឡូវនេះរឿងមនុស្សសុំស្រឡាញ់អតីតភរិយាភាគទី8